បាទសាហាវណាស់បងប្អូនយើងចាក់ជនរងគ្រោះស្លាប់ហើយឆាតមកសួរតាម Facebook ទៀតខ្លាចជនរងគ្រោះមិនស្លាប់បាទសួរថាអ្នកទៅពេទ្យហ្នឹងយ៉ាងម៉េចហើយយីបងប្អូនយើងសាហាវណាស់បាទឮថាឃាតករនេះគឺជាមនុស្សដែលទៅតែមកពីស្រុកថៃទៀតបាទបាទចំបេះដូងនោះគឺចំកន្លែងស្លាប់តែម្ដង ចំកន្លែងហ្នឹងហ្មងហ្នឹង បងមានអីនិយាយទៅកាន់ឃាតករដែលបានចាក់សម្លាប់អូនបងទេបង ខ្ញុំអត់មាននិយាយខ្ញុំសុំឲ្យតបលីឲ្យសមត្ថកិច្ចជួយរកយុត្តិធម៌ឲ្យបងអូនខ្ញុំចាប់អាហ្នឹងឲ្យបាន លោកថារឿងហ្នឹងពាក់ព័ន្ធជាមួយម្ដាយរបស់ឃាតករទៀតឬយ៉ាងម៉េចបង ម្ដាយហ្នឹងអ្នកចម្លៀសកូនចេញ អូបងស្នើសុំសមត្ថកិច្ចម្ដងទៀត ខ្ញុំសុំស្នើសមត្ថកិច្ចជួយចាប់អាឃាតករហ្នឹងឲ្យបានយកឲ្យផ្ដាន់ទៀតទៅឲ្យបានកុំឲ្យវារួចខ្លួនឲ្យសោះបើអញ្ចឹងទេឲ្យតែស្អីវាទាញក្បាត់ស្អីទាញក្បាត់ហ្នឹងមនុស្សលើលោកហ្នឹងងាប់តែសាវាច្រើនអ្នកទៀតបងសុំជួយចាប់វាយកដាក់គុកកុំឲ្យវាចេញហ្មង ចាក់ទៅប្រហែលក្បាត់ដែរបង ច្រើនណាស់បងអើយហើយមិនសាច់ជូក ចឹងសោកសៅហើយបងប្អូនហើយបាទបាទផុតមែនតើបងប្អូនពេលមកទជនឲ្យផ្ដើមចេញពីរឿងរ៉ាវហ្នឹងដំបូងថាឆ្លោះជាមួយក្មួយៗទេបងប្អូនទេហើយបងប្អូនខាងនេះទៅជួយ គាត់ទៅជួយគាត់ថាគាត់ទៅខាត់គាត់មិនទៅដល់វាយដំអីគេទេ គាត់ខាងនោះចាក់យកតែម្ដង ខ្ញុំថាលីសូតែមានកាមេរ៉ាដែរបងកន្លែង មានកាមេរ៉ាឆែកបានណោះ ចាកន្លែងការហេតុមានកាមេរ៉ាដែរ ឥឡូវសពហ្នឹងត្រូវធ្វើបុណ្យនៅហ្នឹងឬក៏ត្រូវបញ្ជូនទៅធ្វើ ហ្នឹងអូនព្រោះគាត់នៅហ្នឹងផ្ទះគាត់នៅហ្នឹងសុខកំណានៅហ្នឹងស្រាប់ហ្មង ចុះជនបកដែលចាក់ហ្នឹងពីដើមឡើយពីមុនមកហ្នឹងគាត់ជាមនុស្សយ៉ាងម៉េចជើងកាង ខ្ញុំមិនដែរស្គាល់ទេ អត់ស្គាល់ទេណោះ ខ្ញុំមិនដែរស្គាល់ គាត់សាហាវដៃដល់ហ្នឹងគាត់ដល់ចាក់យកគ្នាយកហ្មង ដឹងថាគាត់មិនទេគាត់មិនគាត់ទៅខៅមកប្រហែលជាពួកនឹងពួកលេងទៅណាមក ឮថាចាក់ស្លាប់ចាក់ជនរងគ្រោះហើយឆាតមកសួរទៀត ចាឆាតមកសួរថាអ្នកនេះពេទ្យហ្នឹងមិនអី ឆាតមកសួរហ្នឹងកូនម្ដងមិនកូនម្ដងខ្លាចគេមិនស្លាប់យ៉ាងម៉េចអូយសាហាវណាស់បងប្អូនហើយចាក់គេហើយឆាតតាម Facebook មកសួរថាជនរងគ្រោះហ្នឹងមិនហើយទៀតហេតុការចាក់សម្លាប់ហ្នឹងដំបូងរឿងរ៉ាវយ៉ាងម៉េចដែរអូន ទៅមើលបដោបងចេញមកពីមើលបដោវិញពួកអានេះហ្នឹងវាត្រឡប់ព្រោះឲ្យថ្ងៃសៅរ៍ហ្នឹងតែពួកខាងហ្នឹងទៅមើលបដោហ្នឹងវាទីងំថ្មទីនេះគប់អីប៉ុន្តែលើកហ្នឹងទេហៅបងឲ្យទៅសម្រួលប៉ុន្តែម៉ែអាម៉ែជនបង្កហ្នឹងទេកូនមកប៉ុន្តែប្រាប់កូនទៅឲ្យយកអីមកប៉ុន្តែកូនមកយកក្បត់យកអីមកបងតែពេលចេញពីមើលបដោហ្នឹងទៅបងខ្ញុំឃើញបងប្អូនគាត់នឹងត្រូវគេដេញគប់មាននំថ្មមានអីដេញគប់ដល់ពេលគាត់រត់ទៅជួយគាត់តម្រង់ទៅអាអ្នកមានក្បត់ហ្នឹងទៅដល់វាចាប់គ្រាកកចាក់យកចាក់យកមក អូអញ្ចឹងបានទៅមើលបដានៅ មើលបដាធម្មតាហ្នឹងអត់មានគុំគួនអត់មានរឿងអីគុំគួនគ្នាចលុះគ្នាមុនមកអីបង អញ្ចឹងម្ដាយរបស់ជនបកហ្នឹងក៏ហៅជនបកហ្នឹងមកដើម្បីសម្របសម្រួល ឲ្យសម្របសម្រួលប៉ុន្តែកូនមកសម្រប ដាក់ក្បត់មក ក្បត់អីទ្វីក្បោបដូចបងទ្វីក្បោបហើយ ក្បត់អីគេអូនក្បត់ ក្បត់ដូចពូតារ៉េនក្បត់ស្រួចយកហ្មង ហើយក្បត់ដងខ្មៅហ្នឹងហ៎ចាក់ប្រហែលក្បិតដែរអូន ត្រូវណាបងព្រួយត្រូវកន្លែងបេះដូងត្រូវជើងត្រូវដៃត្រូវក្លៀកត្រូវកន្លែងនេះទៅចាក់ឡើងចេញខ្លាញ់ចេញតែសាច់ ចាក់ឡើងសោះសាច់ហ្មងហើយដល់ពេលចាក់ហើយហ្នឹងឥឡូវហ្នឹងរត់បាត់ហើយណាជនបក ហ្នឹងហើយរត់បាត់ហើយវាឆ្លៀតឆានមកសួរថាញ៉េមិនអីអ្នកទៅពេទ្យហ្នឹងឥឡូវមិនរៀងធូររៀងអីនៅបង ឆានមកសួរទៀត សួរទៀតណា ប្រហែលអ្នកដែរអូនអ្នកដែលពាក់ព័ន្ធក្នុងរឿងហ្នឹងជនខាងជនបក ទៅម្នាក់ឯងព្រួយក្មួយវារត់ទៅបាត់វិញនៅទវាមួយដែលចាក់ដែលដៃឈានដល់ស្លាប់បងវាចាក់និយាយទៅចាក់សម្លាប់យកហ្មង ហេតុការដំបូងដែលឈានទៅដល់ការចាក់សម្លាប់ហ្នឹងឆ្លោះគ្នាផ្ដាំចេញពីរឿងអីដំបូងអូន រឿងក្មួយវាបើដល់ប្អូនខាងនេះទៅមើលបន្តវាដេញគប់ដេញនេះបងប៉ុន្តែដល់ពេលលើកហ្នឹងគេតែហៅសម្រួលគ្នាទៅមកតែម៉ែខាងប្រុសម៉ែខាងជនបង្កហ្នឹងតែកូនមកប្រាប់កូនណាអត់ឲ្យយកអីមកប៉ុន្តែកូនយកមកដល់ពេលឃើញបងខ្ញុំគាត់ឃើញអូនបងប្អូនគាត់ត្រូវគេវាយក៏រត់ទៅជួយទៅដល់អាហ្នឹងវាឆោតថ្មឹងបងដល់ពេលដល់គ្រាកកចាក់យក អូអញ្ចឹងបានន័យថារឿងដំបូងមិនមែនរឿងគាត់ទេរឿងក្មួយបងប្អូនទេគាត់ទៅជួយបងប្អូន ហ្នឹងហើយឃើញគេដេញគប់ដេញ អីហើយដល់ពេលអញ្ចឹងដល់ពេលគាត់ទៅជួយម៉ែជនបង្កហ្នឹងក៏ ឆោតនិយាយឆោតដូចបងឯងហ្នឹងប៉ុន្តែឆោតគ្រាដៃគាត់ឲ្យគេឲ្យកូនហ្នឹងចាក់ អូ ឆោតជាមួយគ្នា អញ្ចឹងបានន័យថាម្ដាយហ្នឹងគឺគ្រាដៃឲ្យកូនចាក់ ហ្នឹងហើយដល់ពេលកូនដល់ពេលកូនចាក់ហើយបងបងប្អូនខ្ញុំទៅមើលគាត់ហ្នឹងបច្ចេកូននេះរត់ទៅផ្ទះទៅក្រោយផ្សារ អញ្ចឹងឥឡូវម្ដាយអញ្ចឹងឥឡូវត្រូវសមត្ថកិច្ចខាត់ទៅ នៅឯបងហើយឮថាចាក់ហើយទៅដាក់ពាក្យបណ្ដឹងទៀត អូតើតើសមត្ថកិច្ចជូនទៅប៉ុស្តិ៍តើអូនតើ កិច្ចទៅប៉ុស្តិ៍អូនទៅប៉ុស្តិ៍មួយសមត្ថកិច្ចណា